សិជាយមង្គលេអបារាចិតបាលង្កេសិសេបតវិបោខរេងធានាងអាកាបតបមតតិសនាខតាំងសម្បង្កលាំងសុភភិតាំងសហតិតាំងសុខណោសមហតចសិយធាងព្រះមចារេសុបតេខិណាងកាយកម្មាំងវិចាកម្មាំងមនោកម្មាំងបណិតិទេបតេខិណាបតេខិណានិកាធវានលបតតេបតេខិណេ
នេះខ្ញុំសូមអនុញ្ញាតចាប់ផ្ដើមនៅកម្មវិធីជាបឋមនេះខ្ញុំសូមគោរពឯកឧត្តមលោកជំទាវឬលោកស្រីលោកជ័យលោកតាបងប្អូនកម្មករកម្មការនីទាំងអស់ជាទីគោរពនៅថ្ងៃនេះសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍក្រសួងបរិស្ថានពិតជាមានក្តីសោមនស្សរីករាយណាស់ដែលបានរៀបចំនៅពិធីសន្និសីទនាជាមួយនឹងលោកជ័យលោកតាបងប្អូនកម្មករកម្មការនីដែលកំពុងតែសមាធិវសិលក៏ដូចជាកំពុងតែបម្រើការងារនៅឯមណ្ឌលមជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជាហើយជាមួយគ្នានេះផងដែរពិធីនៅក្នុងថ្ងៃនេះក៏បង្ហាញពីការគិតគូររបស់ឯកឧត្តមបណ្ឌិតអៀងស្ពល់ឡៃរដ្ឋមន្ត្រីក្រសួងបរិស្ថានដែលឯកឧត្តមបានគិតគូរអំពីសុខមាលភាពក៏ដូចជាសុខទុក្ខរបស់លោកជ័យលោកតាបងប្អូនកម្មករកម្មការនីនៅក្នុងឱកាសនៃរដូវវស្សាដែលចូលមកដល់នេះតាំងពីជាឆ្ងាយអំពីជំងឺគ្រុនឈាមជំងឺគ្រុនចាញ់និងជំងឺដង្កាត់ផ្សេងផ្សេងក៏ដូចជាប្រការគប្បីនៅក្នុងឱកាសនៃពិធីបុណ្យកម្ពុជាជុំបុណ្យខាងមុខនេះក្នុងនាមជាពុទ្ធសពរិស័ទគ្រូចាតំណាងនៅក្រសួងបរិស្ថានដែលអាដាមរដ្ឋមន្ត្រីបានគិតគូរអំពីសុខទុក្ខរបស់លោកជ័យលោកតាក៏ដូចជាបងប្អូនកម្មករកម្មការនីហើយក៏បាននាំយកនឹងមុខក៏ដូចជាគ្រឿងឧបភោគបរិភោគដើម្បីមកចែកជូននៅក្នុងឱកាសនេះនេះខ្ញុំសូមអនុញ្ញាតគោរពជំរាបជូនថាកម្មវិធីរបស់យើងដែលប្រព្រឹត្តនៅក្នុងឱកាសនេះគឺប្រព្រឹត្តទៅក្រោមអធិបតីភាពលោកជំទាវជាសភាកានីភរិយាឯកឧត្តមបណ្ឌិតអៀងសផល្លៃរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងជាប្រធានកិត្តិយសសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍក្រសួងបរិស្ថានសូមអបពិធីអបអរសាទរជាមួយគ្នានេះផងដែរក៏មានការអញ្ជើញចូលរួមពីលោកជំទាវអង្គញាអគ្គមហាឧបាសិកាធម្មបណ្ឌិតញឹកបុណ្យថាប្រធានមជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជាសូមអបពិធីអបអរសាទរចាជាមួយគ្នានេះក៏មានការអញ្ជើញចូលរួមពីលោកជំទាវមុំធនីរដ្ឋលេខាធិការក្រសួងបរិស្ថាននិងជាប្រធានគណៈកម្មាធិការសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍក្រសួងបរិស្ថាននិងមានការអញ្ជើញចូលរួមពីឯកឧត្តមកៅសុវណ្ណរិទ្ធអភិបាលរងនៃគណៈអភិបាលខេត្តកំពង់ស្ពឺនិងជាតំណាងកំពង់ស្ពឺឯកឧត្តមអភិបាលខេត្តជាមួយគ្នានេះក៏មានការអញ្ជើញចូលរួមពីឯកឧត្តមមុំច័ន្ទសេរីវឌ្ឍនៈសមាជិកក្រុមប្រឹក្សាខេត្តចា៎ចា៎តាមរបៀបវារៈនៃកម្មវិធីជាបន្តទៅទៀតនេះខ្ញុំសូមគោរពអញ្ជើញលោកជំទាវអង្គញាអគ្គមហាបាសិកាធម្មបណ្ឌិតញឹកបុត្រាប្រធានមជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជាថ្លែងនៅមតិសន្និសីទនៅក្នុងកម្មវិធីសុខរបស់ជំនួយសម្រាប់តយសលេងអ
អីក៏ទំទឹមទៅតាមសូមអង្គការគ្រប់ដល់លោកលោកទាវជាសុខហាកម្មនីអាធានសុខកលៃប្រធានកតយុគសមាគមសាធារណរាជកម្ពុជាដើម្បីសេចក្តីដើម្បីសន្តិភាពនិងអភិវឌ្ឍប្រព័ន្ធក្រសួងបរិស្ថាននិងគ្រប់សាធារណរដ្ឋបានជាមួយសំខាន់បំផុតក៏សូមអង្គការគ្រប់ដល់លោកអបអរខែដែលចំនួនអបអរខែបានជឿមកចិត្តប្រយុទ្ធនិងមន្ត្រីរាជការជាច្រើនហើយទន្ទឹមនឹងប្រសុំគ្រប់ដល់លោកទូទាវមកចាំនេះមកមកបញ្ញាសំតុកហើយឈោះចិត្តធំមកពីចាស់ហើយទៅផ្លេចច្រើនផ្លេចឈ្មោះមកជាងគេអញ្ចឹងសំតុកទាំងនេះអញ្ចឹងថ្ងៃនេះខ្ញុំសូមអរគុណសម្ដែងឡើងនៃការជិតផ្លាស់រីកឿជាមួយលោកជំទាវយើងសុខឡើងដែលបានជើមកជាកិត្តិយសក្នុងការរៀបចំពិធីសម្ដែងសម្ដែងដំដំឈើផងនិងសម្ដែងសម្ដែងរបស់កម្មកោដែលនៅទីនេះផងកម្មកោទីនេះក្តីប្រគុណម្ចាស់ក្តីខ្ញុំប្រកាសថាមិនអាចបំភ្លេចបានទេនូវគុណបំពេញប្រវត្តិឯកឧត្តមបណ្ឌិតជាសុខឡើងជារដ្ឋមន្ត្រីក្រសួងបរិស្ថានរួមរងគំទាវជាទឹកគ្រប់គ្រងគំពោះបំផុតបានផ្ដល់ថវិកាចំនួន90,000ជាង70,000ជាថា100,000បានលើកថាចូលរួមជួយកសាងកលានសមាធិវិបស្សនាបានល្អទាំងនោះដែលធ្វើឲ្យមានឱកាសដើម្បីអប់រំចិត្តធ្វើឲ្យបឋមទីក្នុងការដែលអប់រំចិត្តព្យាបាលចិត្តឲ្យចិត្តនេះបានល្អប្រសើរជាមូលហេតុធំបំផុតជាកត្តាចម្បងសម្រាប់ជួយឲ្យបរិស្ថានសង្គមជុំវិញខ្លួនយើងនិងបរិស្ថានធម្មជាតិបានល្អប្រសើរផងដែរព្រោះអ្វីៗកើតចេញពីមនុស្សទាំងអស់ចម្រើនរុងរឿងក៏មកពីមនុស្សវិញដែរអន្តរាយក៏មកពីមនុស្សសង្គ្រាមកើតឡើងក៏មកពីមនុស្សឯសន្តិភាពកើតមានវិញក៏ដោយសារមនុស្សអញ្ចឹងមនុស្សគឺសំខាន់ណាស់ដែលអេដតដូចជំទាវបានរៀបចំកន្លែងសម្រាប់បដិបដាធនធានមនុស្សឲ្យគេទាំងអស់គ្នាចេះដោះឱកាសឲ្យខ្លួនឯងជំនួសល្អដោយការបំរុងបំរើធនធានមនុស្សឲ្យខ្លួនឯងនេះឯងប្រពុតជាម្ចាស់ក្នុងតំណែងឡងឲ្យយើងស្លាញ់បកឋានព្រះអង្គទ្រង់ប្រសូតនៅក្នុងព្រៃព្រះអង្គទ្រង់ត្រាស់នៅក្នុងព្រៃព្រះអង្គព្រះនិព្វាននៅក្នុងព្រៃហើយក៏អង្គបណ្ដាលឲ្យយើងចេះព្រោះជាមួយធម្មជាតិនៅក្នុងព្រៃដោយសម្ដោះអនុគ្រោះឲ្យមានភាពសบายរីករាយ4យ៉ាងទី1សบายអង្គឲ្យតែសេនាសនៈសบายលោកទេវបានផ្ដល់សេនាសនៈសบายឲ្យដល់ល្អប្រសើរបណ្ដិតជាទីបំផុតនោះព្រះអង្គសម្ដែងបានក្នុងចាំណាមួយទៀតស្អីអាហារសบายអញ្ចឹងខ្ញុំបានរួមចំណែកមកលោកទេវគឺផ្ដល់អាហារជូនគាត់មកសមាធិអញ្ចឹងរួមគ្នាបន្តបោគ្នាទៅគឺបានទាំង4ដូចគ្នាបាននេះរួមទៀតក៏បានទាំង4មិនដែរដោយសារបើអត់មានកន្លែងនេះខ្ញុំក៏មិនស្បិចបានធ្វើបន្តមួយទៀតគឺផ្ដល់អាហារជូនគាត់អញ្ចឹងអាហារសុបាយទីទៀតទី3ស្អីធម្មសុបាយអញ្ចឹងគាត់ទាំងអស់គ្នាសិតអ្នកមានធម៌អញ្ចឹងអ្នកមានធម៌និយាយគ្នាស្រួលស្ដាប់អញ្ចឹងក៏នៅមួយគ្នាអត់ចំណោះអានេះតែអត់មានប៉ះអារម្មណ៍គ្នាអត់បន្តគេគ្នាដោយសារធម្មសុបាយណាសុបាយមិនធម៌អញ្ចឹងកលយ៉ាងណាសុបាយគឺទាំងអស់គ្នាសុទ្ធតែជាអ្នកមានសល់អញ្ចឹងលោកទៀងបានអមឆ្នាំនឹងតែសុខអនុមោទនីមានអញ្ចឹង
សូមខ្ញុំសាធុឲ្យបានលឿនបន្តិចដើម្បីយកបុណ្យបុណ្យនឹងឯងបានណាបុណ្យសមាធិបងសម្ដែងថាជាគរុកម្មគរុកម្មគឺជាគរុកុសលខ្ពស់បំផុតស្មើនឹងអនុរយកម្មផ្នែកអកុសលអនុរយកម្មគឺបាបធ្ងន់បំផុតគឺអនុរយកម្មឯបុណ្យដែលខ្ពស់បំផុតគឺសមាធិនេះឯងចឹងសូមជិះខ្លះអមោទនាក្នុងការដែលឯបងលោកទៀងផ្ដល់ឱកាសឲ្យខ្ញុំក្តីពុទ្ធបរិស័ទក្តីមិនមែនតែលោកយាយលោកតាទីនេះទេមកទៀងគឺច្រើនមែនតែហើយក្រុមមកខ្ញុំបានខ្ញុំរូបភាពទៅជួបឯបងបានគឺគ្រូបរិញ្ញាពីកំពង់សោមដែលសហការជាមួយលោកទៀងខុនវចនាគាត់បានដឹកនាំលោកគ្រូអ្នកគ្រូនាយកសាលាបរិញ្ញាទីនេះឲ្យបានតែបរិញ្ញានៅទីមូលដ្ឋានសិស្សខ្មែរខ្មែរក៏បានក៏បានពីសមាធិឃើញស្អាតមែនតែនឹងឯងគឺជាការបដិបត្តិធនធានឲ្យគេមានបញ្ញាមានភាពរឹងមាំតែបងសំដែងថាសមាធិមានអនុសង5យ៉ាងគឺនាំមានសេចក្តីសុខបច្ចុប្បន្នប្រាក់លើនាំឲ្យមានអីមានបញ្ញាសមាធិគឺថារាល់ខណៈចិត្តយើងចម្រើនរវៃមានបញ្ញាជាអនុសង្ឃអញ្ចឹងគ្រូទៀវបានផ្ដល់ឲ្យគេច្រើនមានពូជបញ្ញាឲ្យគេផងមានពូជសេចក្តីសុខឲ្យគេផងហើយខ្ញុំក៏បានបន់មួយដែរហើយសូមទាំងអស់គ្នាជ្រះផ្លារីករាយបងក៏សតថ្ងៃនេះដែលលោកទៀវបានជ័យមកដើម្បីដាំដើមឈើថែមទៀតហើយការដាំដើមឈើនេះសំខាន់ណាស់គឺជាបរិស្ថានធម្មជាតិដែលកើតចេញពីបរិស្ថានផ្លូវចិត្តនេះឯងបើលោកជំទាវអត់គិតថាអត់មិនឃើញថាដាំដើមឈើបានបងទេដើម្បីសម្អាតចិត្តឲ្យបានស្អាតគឺបងតែសម្អាតចិត្តអ្វីដែលសម្អាតចិត្តនោះបានល្អគឺបងនេះឯងទេហើយជំងឺផ្លូវចិត្តដែលអាក្រក់ជាងគេបំផុតគឺបាបឯងចា៎បាបជាជំងឺផ្លូវចិត្តដែលយើងខំព្យាយាមអប់រំចិត្តសម្អាតចិត្តគឺសាងបុណ្យកុសលតែមានសិលស្មោះបញ្ញាតែដល់ទៅពេលអកុសលវិញអានឹងជាជំងឺផ្លូវចិត្តមានអីភ្លើងលោភៈទុស្សៈមហតិធិមានសិបាអញ្ចឹងបើមានជំងឺផ្លូវចិត្តมันអាចមិនឃើញមកបំពេញបុណ្យកុសលសម្ដេចសម្ដាបានមកនៅទេយធវត្ថុជាច្រើនដើម្បីពុទ្ធបរិស័ទអញ្ចឹងនេះជាវិរិយភាពគំរូល្អប្រសើរបំផុតដែលលោកទេវបានធ្វើគំរូនៅថ្ងៃនេះដើម្បីមកជំរុញសម្រាប់អីចងចាំចំណិចមិនភ្លេចទេនៅគុណបំណាច់សម្ដេចបវរធិបតីគុណបំណាច់ដែលបានជើងមកសម្ដេចតំណិតបានជើងមកចឹងខ្ញុំសូមឱកាសរៀបការជួបបន្តិចអំពីការការបានដើមឈើនៅទីនេះដែលរួមចំណែកក្នុងការត្រួតត្រងបរិស្ថានធម្មជាតិហើយមានបរិស្ថានផ្លូវចិត្តដែលបានលើកជួយរំទាវខាងចឹងមជ្ឈមណ្ឌលបានជួយរួមយ៉ាងសកម្មក្នុងការថែរក្សាបរិស្ថាននិងសហការរៀបចំការថែរក្សាបរិស្ថានផ្លូវចិត្តនឹងបរិស្ថានធម្មជាតិនេះសមស្របទៅតាមគោលយុទ្ធសាស្ត្រដ៏ពិបាកដែលសម្ដេចបវរធិបតីបានជើងមកបានឲ្យតម្លៃយ៉ាងពុតថាមជ្ឈមណ្ឌលជាជំរកមួយដ៏ធំបំផុតសម្រាប់ការអប់រំចិត្តនិងបណ្ដុះបណ្ដាលធនធានមនុស្សពីនេះទៅដល់អនាគតនិងជាប្រវត្តិសាស្ត្រដ៏គួរចាប់ចំណាំក្រោយចឹងសូមជឿខ្លះរីករាយនៅក្នុងកសលនៃការគ្រប់គ្រងរបស់សម្ដេចបវរក៏ដោយសម្ដេចតេបណ្ឌិតនិងសម្ដេចអូដែលចូលហ៊ុនសែនដែលប្រអប់ដែលសម្ដេចបានដល់ទីតាំងកន្លែងនេះសម្រាប់អសង្ឃជំនុំអល្អប្រណិតមួយជាមរតកដ៏គង់ចាំសម្រាប់ក្រានជាស្ដេចមជ្ឈមណ្ឌលបានការពាររួមជាមួយនឹងបរិស្ថានដែលមានអន្តីបរិស្ថានក៏បានជួយមកយកញោមក្នុងការសម្អាតបរិស្ថានសម្អាតខ្យល់អាកាសមិនប្រើថង់ប្លាស្ទិកតាមគោលនយោបាយរបស់ឯកឧត្តមរដ្ឋមន្ត្រីដែលបានលើកឡើងថាយើងដាច់ខាតមិនប្រើថង់ប្លាស្ទិកទេអញ្ចឹងកន្លងមកនេះខ្ញុំក៏បានប្រើតែស្លឹកចេកមិនសុទ្ធឈូសសម្រាប់ខ្ជាប់ជូនបាយមិនថាតែភាសាបាយនៅទៅសមាធិនៅនេះក៏បាក់មកវិញពីឆ្ងាយអញ្ចឹងខ្ជាប់អាហារពេលព្រឹកជូនគាត់ស្លឹកឈូសនេះបងចឹង
់ចិត្តឯងបសាដល់ថ្ងៃណាមួយលោកយើងអត់មានឱកាសជួយឯងបងមកធ្វើសមាធិបសាបានសិទ្ធឈប់បងជាការផ្ដល់ពុទ្ធកិត្តិយសនិងសេចក្តីថ្លៃថ្នូរឲ្យខ្លួនឯងទាំងយើងទាំងអស់គ្នាដែលចម្រើនសមាធិនេះគឺជាការផ្ដល់បញ្ញាឲ្យខ្លួនឯងនិងសុភមង្គលថ្លៃថ្នូរភាពបុណ្យកុសលដែលកើតឡើងពីការសមាធិបានច្រើនណាស់ចឹងសូមឱកាសនៃការជួបថាលើកទី1នៅថ្ងៃទី9ខែកក្កដាឆ្នាំ2018ឯកឧត្តមហ៊ុនម៉ាណីដែលប្រធានសសយកកបានដឹកនាំយុវជនកម្មុជចំនួន5500នាក់យកបានបានជាមួយនឹងឯកឧត្តមប្រធានសាលាភូមិរដ្ឋបាលទីដំរំគេលោកទៀវហ៊ុនសីតាមកជួយដំជាងកណ្ដេះកណ្ដាលលោកទៀវជួយនេះទៅឃើញខាងនេះដែរចាធំធំមកចំនួនតែខ្លះដែលដំលើថ្មវាអត់មានដំទួយទួយមានទួយមានធំចាបន្តមកទៀតគឺមជ្ឈមណ្ឌលបានរៀបចំដោយខ្លួនឯងទទួលដំដំឈើនិងស្មៅនៅកាលនោះដំច្រើនដែរនោះទៀតតែអត់ដំស្គាល់ភូមិសាស្ត្រអស់កាលនោះដំស្គាល់បែបខាងសួរច្បាស់ឡោះដំបន្ថែមនោះភ្លើងឆេះព្រៃកាលនោះភ្លើងឆេះព្រៃរៀងមកដល់នេះតែសឹកតែឆេះសពោបសំតែខ្ញុំរត់ដែរខ្យល់បក់មកព្រៃអញ្ចឹងវាព្រៃនេះអស់តែបិញបោះឆេះរៀងទៅជាកាលនោះយើងដំកាលចឹងនោះទៀតគេក៏បានមកត្រង់កន្លែងកម្មការយើងខាងចំដុលតែម្ដងដំឲ្យមានអំណាចជួយតាមជើង7000ដំដំជាកន្លែងដំរឿងឆេះព្រៃទៅជាមួយផ្លើផ្លើអស់ទៅនឹងក៏ប៉ុន្តែនៅសល់តែនៅសល់ការដំស្មៅដំកាលនៅក្នុងវងទីនេះគឺនៅនៅឡើយដើម្បីរួមចំណែកជាមួយក្រសួងបរិស្ថានផងដែរទី3គឺថ្ងៃទី10ខែមិថុនាឆ្នាំ2020លោកទៀងពេជ្រសុផុនជាមួយនឹងគណៈកម្មការមជ្ឈមណ្ឌលយើងនេះគឺដំសហការជាមួយនឹងឯកឧត្តមយុវមារឯកឧត្តមយុវមារមកដំក្រសួងបានមកដំពីលើយើងបានន័យថាដំជាងនេះគណៈលោកទៀងជឿទៅឃើញខាងនេះឆ្វេងដៃអញ្ចឹងបន្តមកឯកឧត្តមយុវមារក៏មកនិស្សិតមកធ្វើសមាធិដែលមកធ្វើសមាធិនៅទីនេះ500នាក់ក៏នៅ500នាក់នឹងវេជាងគេកន្លែងទៅទុកទឹកប្រតិភូដល់តនឹងទៅយើងអត់មានទឹកច្រើនដល់ពេលច្រើនដាច់ទឹកបាទថ្ងៃបន្តធំអញ្ចឹងតែសម្ដេចបបោមកខ្វះទឹកណាគាត់ថាសំតទៅដើម្បីបានទឹកឲ្យច្រើនតិចអញ្ចឹងពេលនោះយើងដាំ2500ដាំនឹងសំរេចការព្រោះព្រោះជូននោះទីអរមួយទៀតនៅថ្ងៃទី30ខែឧសភាសម្តេចតេជោមន្តីហ៊ុនសែននៅសាខារីដែលមានលោកពទាវភរិយាថ្នាក់ដឹកនាំទៀតបានចេញមកដល់ស្ដាប់មកមកជាខាងនេះពេលមកពទាវមកអញ្ជើញលោកតាមតាមក្នុងជុំធ្វើតពកស្អាតបោកស្អាតមែនទេឆ្នាំ2022ដល់ឆ្នាំ2023សម្តេចតេជោចេញមកម្ដងទៀតជាមួយនឹងការកបាល់របស់ហោអតិចាំកំហុសគុំភិអាស៊ីអាគ្នេយ៍បានជិះមកជើង10ប្រទេសក្នុងពិធីដាក់បញ្ជើឯកអំលោកទៀតក៏បានជើងមកដល់ហើយមានរូបថតនៅលោកទៀតបានទទួលដើមជើងពីសម្ដេចតំណិតដើម្បីតាមក្នុងឱកាសនោះចាពេលនោះបើយើងនិយាយទៅលោកទៀតសរុបទៅវាពី32500ដើមច្រើនណាស់ដល់ក្នុងព្រៃតែអកុសលដែលសារស្មាប់ទៅរាំងពេលប្រុសសុខរបស់អត់បានអស់ហើយប្រុសខ្លះនៅខ្លះតែបើសម្ដេចតែដឹកដាក់គឺនឹងទាំងអស់អត់ស្វាគមន៍ទៅលោកទៀវជ័យបណ្ដាប់ឲ្យឯងអស់ទៅឲ្យអស់ទាំងអញ្ចឹងបានថាបើលោកទៀវមានឱកាសស្វែងមកជុំឃើញស្អាតណាស់តិចទៀតអាចគេមកអង្គុយលេងនឹងចောင်းរឹងនឹងប្រជាជនមកបាយយកបាក់ឲ្យសម្រាប់ទៀតយ៉ាងយ៉ាងគេគេ
គាត់មកលេងហើយត្រូវខ្ញុំត្រូវដាក់រស់សម្រាប់តាមក្រាំគាត់ដល់លើទី7គឺបានដាំមកជំនិតចូលខាងនោះសម្ដេចមករត់ដល់ចក្រពង្សដែលតំណាងក្រុមដែលព្រះអង្គតំណាងដល់ដល់របស់កាណាសម្ដេចប្រមនេរបស់សាមីនិងសម្ដេចម៉ែបានជ័យមកដាំជាប្រវត្តិសាស្ត្រចំនួន500ដើមដែរហើយក្នុងនោះក៏មានដាំផ្កាចំនួន250ដើមផងដែរហើយដល់លើកទី8នេះយុវជនខាងកាកបាទក៏ហោះទៅមកថ្មីថ្មីដែរទៅលើថ្ងៃទី8ខែឆ្នាំ2024នេះកាកបាទខាងសកលវិទ្យាល័យមានគុំកម្ពុជាបានសហការជាមួយនឹងបរិស្ថានផងដែរមកដាំចំនួន500ដើមហើយថ្ងៃនេះសូមជម្រាបថ្លែងអបអរសាទរជាមួយលោកជំទាវជាសកម្មកានីអ៊ីងសុបឡៃដែលជាប្រធានគណៈកម្មការសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍន៍ក្រសួងបរិស្ថាននិងសហការីទាំងអស់បានជួយរួមដាំដើមឈើនៅក្នុងនេះនៅទីតាំងកន្លែងបាសាឡាដែលជាកន្លែងល្អប្រសើរបំផុតដើម្បីផ្ដល់ភាពត្រជាក់ត្រជុំដល់អ្នកប្រតិបត្តិផងដល់អ្នកមកទស្សនកិច្ចពិសេសសម្រាប់ភ្ញៀវអន្តរជាតិផងដែរព្រោះទីនេះនឹងក្លាយទៅជាទេសចរណ៍សាសនាដ៏ធំមួយនៅថ្ងៃទៅអនាគតឯចំនួនដើមនោះគឺមានច្រើនដែលតាមលោកតារាតារាតាមវិបស្សនា5000ដើមការកងោបន្តិចទៀតចាឈើបណិត5000ហើយបន្តិចទៀតមានទិសដៅដើមការដាំការកងោនៅតាមផ្លូវស្លឹកពោទៅប្រង Master Plan ស្លឹកពោហ្នឹងហើយខ្ញុំចេះសម័យថាខ្ញុំតែមិនដឹងឆ្លាប់ទៅណាហើយនៅចាំមើលដើមកងោផ្កាសិនព្រោះអីកាលណាដល់ការផ្លែដល់ការបាត់ជុំវិញទៅថតដ្រូនមកឃើញក្រហមស្អាតមែនទែនអញ្ចឹងសូមជិតថ្លៃរីករាយនៅក្នុងកសិកម្មដែលលោកទៀងបានពេញឆ្នាំនេះសូមអនុមោទនាបងហើយទាំងនេះក៏សូមគោរពជូនពរជូនបងឯងនំបណ្ឌិតរដ្ឋមន្ត្រីអៀងសុផាឡៃអនុជំទាវព្រមទាំងបងប្រាំប្រៃចាំប្រជាស្រីសូមប្រកបដោយសេរីសុខសុភមង្គលសូមមានតេជះបារមីខ្លាំងខ្លាចិត្តដល់នាងទេវតាតាមខែរសាកុំឲ្យមានគ្រោះថ្នាក់ឧបសគ្គអានេះសូមអជួតតែស្រីរំរឿងចម្រើនតទៅពិសេសសូមកាន់វាទឹកនំទាំងប្រាប់ក្រោយលោកទាំងធំទាំងអាណាចក្រពុទ្ធចក្រសូមឲ្យបានទៅជាបុគ្គលដ៏ប្រសើរមួយទៅតាមមហាបកេគ្រប់ស្លាញ់គ្រប់គ្រប់គ្នាសូមអនុមោទនាសូមអនុមោទនាបងមួយទៀតនោះបងកសលដែលខ្ញុំបានធ្វើឲ្យប្រកាសទាំងពូទាំងធម្មទានក្តីទាំងអវិសទានក្តីទាំងការបរៀនធម៌តាំងពីក្មេងរហូតដល់ពេលនេះគឺបរិយតាំងពី2016ទៅតាមបណ្ដាខេត្តមួយចំនួនតែមិនបានតំណតាមខ្លួនជាគ្រូទេគឺគ្រាន់តែជួយអញ្ចឹងបុណ្យទាំងអស់ទាំងធម្មទានអមិសទានទាំងការស្កសាងជាអង្គរនេះសូមលោកជំទាវចង់ចាំថាការចាយបំពេញប្រត្រែដល់នេះព្រះអង្គសម្ដែងជាគូបញ្ញាគូថ្មបញ្ញាមាន3ទី1គូថ្មទី1គូដែលទី1គូទឹកមានន័យថាយើងទាំងអស់គ្នាបញ្ញារមែងខុសខុសគ្នាទៅតាមបរិស័ទដែលសន្សំអញ្ចឹងការសន្សំដែលលោកជំទាវជួយនេះគឺសមាធិនេះជាបញ្ញាគុតថ្ម
ហើយដល់ពេលចាស់ទៅពីបត្រៃបោះជាបញ្ញាគប់ថ្មបើនេះថារៀនឆាប់ចេះឆាប់ចាំធ្វើໄວៗគឺឆ្លាតវាងវៃជាងគេជាងឯងចឹងសូមលោកឧទាលអៃដមពិសេសអៃដមបណ្ឌិតទៀងសបាឡានៅទីនឹងអៃដមសន្តការីទាំងអស់និងលោកឧទាលនិងទាំងអស់ទាំងពុទ្ធបរិស័ទលោកជីអសំតុកព្រិចរំលឹកបញ្ជាក់ថាលោកអលោកចង្ចរមលោកជីអ្នកគ្រូឡុងចន្ទាដែលកាប់បានជើងមកនេះក៏ផ្លាប់ពូនបានបរិញ្ញសមាធិច្រើនហើយបានជើងក្រុមគាត់នឹងមកដែរហ្នឹងគឺសពទាំងអស់គ្នាបាននៅចំណែកអូនតែខ្ញុំបានបំពេញហើយនេះការបដាក់ចិត្តអត់ក្នុងមូលធម៌ហើយសពបានដូចខ្ញុំដែរហើយសពទៅឡើងមកណាមានជោគជ័យគ្រប់ប្រការប្រកបដោយសម្បត្តិ3មនុស្សទេវតានៅព្រះទានដើម្បីអខណ្ឌឡើយសពអនុទិនីសពអនុទិនីបុណ្យសាធុឬមិនទេបើផ្អើលទេវតាសូមអនុមោទនាបុណ្យសូមទេវតាទាំងឡាយនៅទីនេះជ្រះថ្លារីរេនៅបុណ្យកុសលខ្ញុំបានបំពេញហើយសូមទេវតាទាំងអស់ទទួលបុណ្យនេះហើយគង់គ្រងថែរក្សាប្រទេសកម្ពុជាឲ្យសុខសบายរុងរឿងនិងថែរក្សាថ្នាក់ដឹកនាំប្រទេសទាំងអស់ឲ្យបានសុខសบายរុងរឿងនិងថែរក្សាអេបងលោកគុំទៀវព្រមទាំងបុព្វប្រសាទទាំងអស់ទាំងអ្នកទាំងអស់មានសេចក្តីសុខសบายរុងរឿងជារៀងរហូតទៅសូមអនុមោទនាអំទេវតាសំសំទុកយកខ្លួនឯងតើថាសំអមោទនានិយាយម្ដងទៀតគឺឆ្លើយថាអមោទនាដល់ទៅឲ្យទេវតាបានហើយមិនឯងជូនហើយចាតែមិនទុយក្រោយអស់ទេវតាហើយបើទៅដល់យើងទៅទេវតាទេដល់ខឹងទៀតហ្នឹងមិនសំមិននំទៀតម្នាក់ណាស់ឡងគេយកខ្លួនឯងមកដាក់ស្រាប់ដាក់ទៅសំហើយក៏ទឹកដល់កន្លែងជាក្រាស់បាយហ្នឹងក៏ទៅ3ដងរអត់ឃើញខ្ញុំតាទៅម្ដងទៀតទៅសំទេវតាគេកំលាក់ដល់ទៅប្រាប់ថាកំលាក់គេឲ្យទេមានអីទៅឃើញតែទេវតានឹងបានគំទៅដល់ប៉ុនដល់ប៉ុនអ្នកទីពីអស់ទៅទៀតហើយសូមអនុមោទនាហើយចាំបន្តថាអនុមោទនាបើទេវតាបានថាសូមអនុមោទនាប៉ុនសូមអនុមោទនាប៉ុនចាំទេវតានៅទីនេះស័ក្តិសិទ្ធិមកទាំងផឹកស្រាតាមសម្ពុទ្ធត្រូវឥឡូវហើយផឹកស្រាសូមគោរពថ្លែងអរគុណយ៉ាងជ្រាលជ្រៅលោកទាវអង្គាអគ្គមហាសវត្ថុបាសិកាធម្មបណ្ឌិតញុកពុថាប្រធានមជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជាជាបន្តទៅទៀតនេះមានខ្ញុំសូមគោរពជឿឯកឧត្តមកាន់សុវណ្ណរិទ្ធអភិបាលរងនៃគណៈអភិបាលខេត្តកំពង់ស្ពឺថ្លែងនៅមតិស្វាគមន៍ទៅក្នុងកម្មវិធីសូមគោរពជឿបាទជឿធម្មសូមគោរពជាជាសភានេះជាសភាឡាយប្រធានគណៈសាខាសហគមន៍រីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍប្រសុំបានចានទីក្រុងសូមគោរពលោកជំទាវអគ្គមហាឧបាសិកាធម្មបណ្ឌិតជាគុណថាប្រធានមជ្ឈមណ្ឌលព្រះពុទ្ធសាសនាកម្ពុជាសូមគោរពលោកគឺរមងថានេះបរិការទីការក្រសួងបរិស្ថានទីក្រុងសូមគោរពលោកគឺរមងលីដាបរិការទីការក្រសួងបរិស្ថានទីក្រុងលោកគឺរមងអាដងអនុរដ្ឋាធិការក្រសួងបរិស្ថានទីក្រុងនិងសូមគោរពបន្តសូមគោរពលោកចាក់គឹមសំអល់ខុនសំអល់តំណាងចាក់មណ្ឌលជាតិរដ្ឋនិងជំនឿខុនចាញ់ជាទីគោរពរបស់
សូមគោរពអាយដមនិងអាយដមសមាជិកក្រុមប្រឹក្សាអាយដមនិងទន្ទាលោកស្រីតាមានវត្តមាននៅទីនេះជាទីរំអានថ្ងៃនេះខ្ញុំមានកិត្តិយសនិងមានសេចក្តីសោមនស្សរីករាយជាណាស់ដែលបានចូលរួមជាគណៈអធិបតីក្នុងពិធីជួបសម្ដែងសម្ដែងជាមួយដូនជីតាជីកម្មកលនិងការដាំកូនឈើនិងចាក់មណ្ឌលវប្បធម៌កម្ពុជាជំនួសមកឲ្យក្រុមប្រឹក្សាខេត្តគណៈកម្មការខេត្តនិងជានិងប្រជាជនទូទៅក្នុងកំពង់ខេត្តខេត្តស្ទឹងនៅក្នុងនាមខ្លួនខ្ញុំតនខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះក្រុមការងារសមាគមនារីដើម្បីសន្តិភាពនិងអភិវឌ្ឍនិងប្រតិបត្តិការក្រុមការងារក៏សូមអបអរតាមដែលបានជ្រើសរើសយកទីតាំងចាក់មណ្ឌលបព្វធម៌ព្រះពុទ្ធសាសនាកម្ពុជាសម្រាប់ធ្វើពិធីដាំដើមកូនឈើនេះថ្ងៃនេះក្នុងឱកាសដ៏មានតម្លៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយនិងសូមសម្ដែងនូវការស្វាគមន៍យ៉ាងកក់ក្ដៅបំផុតចំពោះវត្តមានរបស់លោកគ្រូធៀវជាសភាគណីយើងសភាឡៃប្រធានគណៈយុសាខាសមាគមនារីដើម្បីសន្តិភាពនិងអភិវឌ្ឍក្រសួងបរិស្ថានដែលបានអញ្ជើញមកចូលរួមជាអធិបតីក្នុងពិធីសម្ដែងសម្ដាលនេះពេលនេះនិងសូមស្វាគមន៍ដោយក្តីរីករាយចំពោះវត្តមានលោកគ្រូធៀវរដ្ឋការិការលោកជំទាវអនុរដ្ឋការិការលោកជំទាវអាយដាមលោកស្រីព្រមទាំងប្រតិភូអមដំណើរទាំងអស់ដែលបានអញ្ជើញចូលក្នុងផងដែរអង្គធិទាំងមូលជាទីមេត្រីវត្តមានរបស់លោកជំទាវអាយដាមលោកស្រីនេះឱកាសនេះពិតជាមានពិតជាបានបង្ហាញឲ្យឃើញកាន់តែច្បាស់អំពីការយកចិត្តដាក់របស់យើងទាំងអស់គ្នាក្នុងការចូលរួមការការពារអភិរក្សធនធានធម្មជាតិសម្បូរបែបក្នុងលំហបៃតងនេះខ្ញុំយល់ថាការរៀបចំពិធីដាំដើមកូនឈើនេះនាថ្ងៃនេះដើម្បីបង្កើតនៅគម្របបៃតងនិងរួមចំណែកជំរុញគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាលើកទិសដៅកម្ពុជាឈានឆ្ពោះទៅជាប្រទេសអភិជនកកបោននិងមន្ត្រីវិសាលភាពប្រៃឈើជាង 60% នៅក្នុងឆ្នាំ2050ក៏ដូចជាគោលនយោបាយគោលនយោបាយបង្កើតអត្ថប្រយោជន៍នៃឧស្សាហកម្មបៃតងនិងសេដ្ឋកិច្ចបៃតងក្នុងឱកាសនេះខ្ញុំសូមជម្រាបជូនលោកជំទាវគណៈសម្បត្តិលោកជំទាវអាយដាមលោកស្រីមេតាពីថាខេត្តកំពង់ស្ពឺមានចម្ងាយប្រមាណ48គីឡូម៉ែត្រប៉ៃកន្លែងនេះជានីភ្នំពេញដែលមានរមណីយដ្ឋានខាងកើតជាប់នឹងខេត្តកណ្ដាលនិងខេត្តតាកែវខេត្តខាងត្បូងជាប់នឹងខេត្តតាកែវនិងខេត្តកំពតខាងលិចជាប់នឹងខេត្តព្រះសីហនុនិងខេត្តកោះកុងខាងជើងជាប់នឹងខេត្តកំពង់ឆ្នាំងនិងខេត្តពោធិ៍សាត់ខេត្តកំពង់ស្ពឺមានផ្ទៃដីសរុបទំហំ7,017គីឡូម៉ែត្រការ៉េបែងចែកជា7ស្រុកនិងក្រុម2រួមមាន82ឃុំនិង5សង្កាត់មានឃុំចំនួន1,377ឃុំមានគូសាសរុបចំនួន
20,3394 គ្រួសារនិងមានប្រជាជនសរុបចំនួន499,014នាក់ក្នុងនោះស្ទើរចំនួន458,429នាក់ជាមួយគ្នានេះផងដែរខេត្តកំពង់ស្ពឺមានតំបន់ការពារធម្មជាតិចំនួន4កន្លែងមានឧទ្យានជាតិជួរភ្នំប្រវាយទី2ឧទ្យានជាតិព្រះសារ៉ាំរិទ្ធគូសមាក់ព្រៃរុំទី3ឧទ្យានជាតិទាំងមនីវងបកគោនិងទី4ដែនជម្រកសត្វព្រៃរ៉ាំមានទីដីស្កប់ទំហំ26,411ហិកតានិងមានមន្ត្រីឧទ្យានរយៈចំនួន78នាក់ព្រមជាមួយគ្នានេះដែរខេត្តកំពង់ស្ពឺមានសមាគមតំបន់ការពារធម្មជាតិចំនួន9សមាគមដែលមានចុះបញ្ជីក្នុងក្រសួងបរិស្ថានមានគ្រួសារចូលរួមចំនួន3,129នាក់ទទួល3,129គ្រួសារសមាជិកសរុបចំនួន11,960នាក់គ្រប់គ្រងផ្ទៃដីទំហំ17,845ហិកតាមន្ត្រីឧទ្យានរក្សនិងគណៈកម្មការសហគមន៍ជាតួអង្គដ៏សំខាន់ក្នុងការចុះល្បាតគ្រប់ស្កាត់បទល្មើសធនធានធម្មជាតិក្នុងតំបន់សហគមន៍និងតំបន់ការពារធម្មជាតិគណៈថ្នាក់ដីលោកស្រីជាទីរំលឹកជាថ្មីម្ដងទៀតតាមនាមឲ្យក្រុមប្រឹក្សាខេត្តនិងគណៈអភិបាលខេត្តខ្ញុំសង្ឃឹមយ៉ាងខ្ពស់ថានឹងក្រុមអនុត្តមនំរបស់អាយដាមអ៊ីនសុផលឡៃរបស់មន្ត្រីក្រសួងបរិស្ថានដែលមានអគ្គនាយកដ្ឋានទីបរិស្ថានជាស្ថាបការនិងមានកិច្ចសហការល្អជាមួយអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់សហគមន៍មូលដ្ឋាននិងអ្នកពាក់ព័ន្ធដែលបានចិត្តចូលរួមយ៉ាងសកម្មក្នុងកិច្ចការពារគ្រប់ស្កាត់និងការបដិមើលធនធានធម្មជាតិក្នុងឧបសគ្គខេត្តកំពង់ស្ពឺក៏ដូចជាទូទាំងប្រទេសមនុស្សចាប់ខ្ញុំសូមគោរពគ្រប់ទន្ទាវគណៈថាបតីគ្រប់ទន្ទាវអាយអណ្ដងលោកស្រីនិងអង្គវិធិទាំងមូលសូមទទួលបានពុទ្ធពរបួនប្រការគឺអាយុបណ្ណសុខៈរៈទទួលបានជោគជ័យក្នុងការងារនិងមានសុខៈមង្គលនៅក្នុងក្រុមគ្រួសារសូមអរគុណសូមគោរពថ្លែងអរគុណឯកឧត្តមអភិបាលរងចាស់ជាបន្តដោយសេចក្តីគោរពទីខ្ញុំសូមគោរពអញ្ជើញលោកជំទាវជីសថាគនីភរិយារបស់ឯកឧត្តមទៅគិងសុផល្លែតរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងជាប្រធានគណៈជួរសាធារណៈនៃកម្ពុជាកម្ពុជាជាអភិវឌ្ឍផ្នែកនៅប្រទេសនេសបាននិងក្នុងអង្គពិធីសូមគោរពអញ្ជើញជាដើម្បី
ន្តិភាពនិងអភិវឌ្ឍន៍ក្រសួងបរិស្ថានអាដាមកៅសុនារិទ្ធអភិបាលនៃគណៈអភិបាលខេត្តដំណាងអាដាមអភិបាលខេត្តកំពង់ស្ពឺសូមគោរពទីលានតាមតាការជាង10ឆ្នាំមុនស្វាមីនាងខ្ញុំក៏ធ្លាប់ជាអនុរដ្ឋលេខាធិការនៃក្រសួងក្រសួងសាធារណការដឹកជូនដែរចាគឺជាគូចៅរបស់អាចបងគូដែរតាត្រីក្រុមដែរសូមគោរពលោកជំទាវរដ្ឋលេខាធិការអនុរដ្ឋលេខាធិការក្រសួងបរិស្ថានសូមស្វាគមន៍ចំពោះវត្តមានរបស់លោកលោកស្រីអ្នកនាងកញ្ញាមន្ត្រីរាជការនៃក្រសួងបរិស្ថានអញ្ញោធមអញ្ញោធមដែនដីពិសេសបងប្អូនមន្ត្រីជំនរៈដូនជីបងប្អូនអង្គពូមីងកម្មករកម្មការនីនិងអង្គពិធីចម្បងជាទីស្រឡាញ់រាប់អានថ្ងៃនេះពីខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយដោយបានមកចូលរួមក្នុងពិធីសន្និសីទជាមួយអ្នកដងលោកជំទាវលោកស្រីជាមន្ត្រីរាជការលោកយាយលោកតាបងប្អូននិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ដែលនឹងកំពុងមានវត្តមានក្នុងមជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជានាពេលនេះឆ្លៀតក្នុងឱកាសនេះនាងខ្ញុំសូមនាំនៅការតាំងជាសុខសុខទុក្ខពីសំណាក់លោកជំទាវបណ្ឌិតបច្ចាំរីហ៊ុនម៉ាណែតជូនដូនជីអង្គពូមីងបងប្អូនកម្មករកម្មការនីទាំងអស់ក្នុងមនោសញ្ចេតនានិងរលឹកនិងស្រឡាញ់រាប់អានឥឡូវនេះឧសៀនជាតិព្រះសម្មាសុរាមរិទ្ធកោសនៈគ្រីរុមមិនត្រឹមតែជារមណីយដ្ឋានទេសចរធម្មជាតិក៏គួរឲ្យកក់ជាប៉ុណ្ណោះទេតែក៏ជាបូជនីយដ្ឋានវប្បធម៌ក្នុងរួមដល់ធំមួយរបស់កម្ពុជាដូច្នេះទាំងភ្ញៀវទេសចរជាតិនិងអន្តរជាតិក្រៅពីទស្សនាទេសភាពធម្មជាតិបែបនេះពួកគាត់អាចនឹងចូលរួមទស្សនាមជ្ឈមណ្ឌលព្រះពុទ្ធសាសនាបន្តទៀតតែជាសមិទ្ធផលមួយដ៏សំខាន់បន្ថែមរបស់ប្រទេសយើងក្នុងនាមជាប្រទេសដែលចង់ប្រកាន់ខ្ជាប់នូវពុទ្ធសាសនានិងយកទុកជាសាសនារបស់រដ្ឋតាមច្បាប់ក្របខ័ណ្ឌមួយតាមរយៈរបាយការណ៍បន្ទុកគួររបស់មហាបាសការជប៉ុនថានិងរបាយការណ៍របស់អាយរបងអភិបាលរងនៃគណៈអភិបាលខេត្តកំពង់ស្ពឺឃើញថាសមិទ្ធផលយ៉ាងច្រើនបានលេចរូបរាងឡើងជាទីមោទនៈហើយក្នុងឱកាសនេះយើងខ្ញុំក៏សូមថ្លែងអំណរគុណក៏ដូចជាគ្រប់កោតសរសើរដល់មហាបាសការជប៉ុនថាដែលបានរួមដានចំណិតក្នុងការសាងសង់មជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជាតែពិតជាមានសារៈប្រយោជន៍ក៏ដូចជាទីពង្រឹងដល់ព្រះពុទ្ធប្រសាទគ្រប់គ្រប់រូបបានព្យាបាលសុខភាពផ្លូវចិត្តនិងសូមអរគុណដល់រដ្ឋបាលខេត្តកំពង់ស្ពឺក្រសួងពាក់ព័ន្ធអញ្ញាធម៌គ្រប់លំដាប់ថ្នាក់និងប្រជាពលរដ្ឋក្នុងតំបន់ដែលបានរួមរស់សាមគ្គីគាំទ្រដល់ការកសាងនូវសមិទ្ធផលនៅទីនេះជាបន្តបន្តជាពិសេសទីកន្លែងសក្ការៈនេះដែលធ្វើឲ្យខ្ញុំក៏ដូចជាប្រជាពលរដ្ឋខ្មែរទាំងអស់មានមោទនភាពយ៉ាងក្រៃលែងពុទ្ធចក្រនិងនរណចក្រត្រូវបានទន្ទឹងគ្នានិងអាស្រ័យគ្នាទៅវិញទៅមកពុទ្ធ
តចក្រជួយខាងផ្នែកស្មារតីនិងផ្នែកទស្សនវិជ្ជាដោយសារមានពុទ្ធចក្រទើបអនុចក្រអាចរួមរឿងទៅបានជាមួយគ្នានេះពុទ្ធចក្រក៏ត្រូវពឹងផ្អែកលើរដ្ឋអំណាចផងដែរក្នុងនោះដោយសារប្រទេសជាតិមានសុខសន្តិភាពនិងការអភិវឌ្ឍទាំងផ្នែកសេដ្ឋកិច្ចនិងផ្នែកសង្គមនេះហើយទើបជំនឿសាសនាមាននិរន្តរភាពនិងភាពរុងរឿងដូច្នេះការអប់រំខាងសាសនាបានធ្វើឲ្យមនុស្សចេះជួយគ្នាគោរពគ្នាយកយល់គ្នាអាស្រ័យស្ライគ្នាមិនរើសអើងហើយទង្វើទាំងនេះបានជួយឲ្យយើងរួមគ្នាកសាងបន្តនូវសមិទ្ធផលធំធំជាច្រើនបន្តបន្តទៀតមជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជាក្នុងរបបវិសាជាតិព្រះកុសលៈគ្រីរមនេះនៅក្លាយជាទីកន្លែងគោរពបូជាផ្នែកព្រះពុទ្ធសាសនាដ៏ធំដែលមានរចនាបថខ្មែរជាទីសក្ការៈទុកជាប្រវត្តិសាស្ត្ររាប់រយឆ្នាំទៅមុខទៀតសម្រាប់ការប្រតិបត្តិផ្នែកព្រះពុទ្ធសាសនាក៏ដូចជាបម្រើឲ្យវិស័យទេសចរណ៍នៅក្នុងកម្ពុជាព្រោះថាទីនេះមានភាពស្អាតស្អំបែបធម្មជាតិចំណែកសំណង់ក្នុងមជ្ឈមណ្ឌលទីសោតក៏ជ្រើសយករចនាបថបែបខ្មែរមកបញ្ចូលធ្វើឲ្យមជ្ឈមណ្ឌលវប្បធម៌ពោពេញដោយប្រណិតភាពភាពទាក់ទាញដល់ភ្ញៀវទេសចរផងដែរក្រសួងបរិស្ថានបានសហការជាមួយថាបានដៃគូពាក់ព័ន្ធក្នុងការកែច្នៃតំបន់ការពារធម្មជាតិឲ្យក្លាយជាតំបន់ទេសចរដ៏ទាក់ទាញនិងបានជាប្រយោជន៍ដល់ប្រជាពលរដ្ឋក្នុងមូលដ្ឋានប្រកបដោយសមធម៌ក្នុងន័យនេះមជ្ឈមណ្ឌលពុទ្ធសាសនាកម្ពុជាក៏អាចចាត់ទុកថាជាផ្នែកមួយដ៏សំខាន់ក្នុងការចូលរួមអនុវត្តគោលនយោបាយបញ្ចកោណរបស់រាជរដ្ឋាភិបាលផ្នែកទី7ព្រមទាំងបានចូលរួមចំណែកក្នុងការអភិវឌ្ឍចំណេះដឹងពង្រឹងសម្ដេចពង្រឹងវប្បធម៌ជាតិបន្តបណ្ដាលធនធានមនុស្សឲ្យប្រជាជនខ្មែរចេះស្រឡាញ់វប្បធម៌ជាតិពិសេសទៀតនោះមជ្ឈមណ្ឌលនេះនឹងក្លាយជាទីជម្រកសុវត្ថិភាពផ្លូវចិត្តដ៏បរិសុទ្ធមួយសម្រាប់លោកយាយលោកតាសមាធិសិលនិងវិបស្សនាដែលទាំងនេះគឺជាផលប្រយោជន៍សម្រាប់សង្គមជាតិទាំងមូលកម្មវិធីនៅថ្ងៃនេះក៏មានពិធីតាមដានជើងផងដែរដែលជាការចូលរួមចំណែកក្នុងការធានានិរន្តរភាពបរិស្ថាននិងជីវភាពសហគមន៍ពីព្រោះដានជើងគឺជាជំរងដ៏សំខាន់មួយក្នុងការរស់នៅក៏ដូចជារួមចំណែកក្នុងការប្រភេទពូជឈើប្រណិតនិងប្រភេទឈើផ្សេងផ្សេងបន្ថែមលើវត្តមានរបស់រុក្ខជាតិដែលមានស្រាប់នៅក្នុងព្រៃនិងបង្ហាញពីសម្រស់កាន់តែស្រស់បំព្រងបន្ថែមដល់ភ្ញៀវទេសចរដែលបានមកទស្សនានៅក្នុងតំបន់ជាទីបញ្ចប់ពីខ្ញុំសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅដល់មហាបាសិកាញាតិគុណថាលោកយាយលោកតាអាដាមទាវលោកស្រីបងប្អូនដែលបានអញ្ជើញចូលរួមក្នុងពិធីនេះហើយឆ្លៀតឱកាសនេះខ្ញុំក៏សូមជូនពរដល់មហាបាសិកាលោកយាយលោកតាអាដាមលោកទាវអស់លោកស្រីនិងបងប្អូនជនជាតិទាំងអស់សូមប្រកបដោយពុទ្ធពរទាំងបួនប្រការគឺអាយុវណ្ណៈសុខៈបរិយ8ជាធៀបឡើងចា៎ហើយក្នុងការជួបជុំគ្នានៅពេលនេះដែរក្នុងការងាររបស់ក្រសួងរបស់សមាគមនារីដើម្បីសន្តិភាពនិងអភិវឌ្ឍន៍របស់ខ្លួនបានលោកមក
នាំយកមកនៅអំណោយបន្តិចបន្តួចតែជាទឹកចិត្តគ្រប់ស្រឡាញ់ជូនដល់ដូនជីគ្រប់ជាកម្មករកម្មការីនៅពេលនេះចាមានគ្រឿងបរិភោគជាកាហ្វេហើយក៏មានជាមុខផងដែរចាហើយជាពិសេសយើងខ្ញុំបាននាំមកនៅបាញ់តាចាបាញ់តាសម្រាប់ពាក់មួយឆ្ងាយជូនដូនជីក៏ដូចជាតាអង្គវិញដែលថ្ងៃជយោចាអាចបានជូនសូមមកអ្នកមើលមុននឹងពេទ្យសាបន្តមានតែក្រេកខុសគ្នាអញ្ចឹងសូមដូនជីអាចបកសិនបានបើសិនជាត្រូវនឹងរឿងមួយណាចាំពាក់ចាហើយពាក់ហើយមិនធ្វើច្បាស់យើងនឹងអាចធ្វើមុខចាមួយខែនេះច្រើនចាអញ្ចឹងដើម្បីជាការមើលដើម្បីការពារការឆ្លងជំងឺគ្រុនចាញ់ផងដែរព្រោះថាឥឡូវនេះគឺជារដូវភ្លៀងដែរចាចឹងសូមប្រយ័ត្នប្រយែងរឿងមុខចាហើយខាងពេលយប់កុំពេកចប់មកផងចានេះមានខ្ញុំមកមានតែប៉ុណ្្នឹងទេហើយក៏សូមគ្រប់អរគុណចំពោះវត្តមានបងឆ្លាច់ឆ្លារបស់ដូនជីទាំងអស់ចាហើយក៏អាដាមលោកពៀវចាពិសេសមហាឧបាសិកាជាទីគោរពចាសូមជួយប្រកាសតែសេចក្តីសុខចានិងសុខភាពអរចាសូមអរគុណចាសសូមគ្រប់ថ្លៃដំណងគុំចាជាជឿនជួយជួយទីប្រធានវិទ្យុចាជាបន្តទៅទៀតនេះយើងឈានទៅដល់កម្មវិធីចែកអំណោយនិងចែកគុំចាខ្ញុំសូមជម្រាបជូនថាជាបន្តទៅទៀតនេះយើងឈានចូលទៅដល់ពិធីនៃការចែកជូននៅមុំបែងតាមនៃគ្រឿងឧបភោគបរិភោគដែលជាអំណោយរបស់សាខាសហសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍក្រសួងបរិស្ថានដែលអំណោយដែលនឹងផ្តល់ជូននៅក្នុងឱកាសនេះគឺមានអង្ករចំនួន40បាវក្នុងមួយបាវមានចំនួន10គីឡូក្រាមមីចំនួន14កែទឹកត្រី8យួនទឹកស៊ីអ៊ីវ8យួនត្រីខចំនួន8យួនវ៉ែនតាចំនួន100វ៉ែនតាដែលចែកជូនម្នាក់មួយនិងទឹកត្រប់នំកាហ្វេក៏ដូចជាមុំជ្រលក់ថ្នាំចំនួន100មុំហើយជាបន្តទៅទៀតនេះនាងខ្ញុំសូមគោរពអញ្ជើញលោកជំទាវប្រធានកិច្ចជួរដើម្បីផ្តល់ជូននៅវ៉ែនតាជានិមិត្តរូបជូនទៅដល់លោកជំទាវអគ្គមហាឧបាសិកាញឹកបុត្ថាក៏ដូចជាអមជាមួយនឹងលោកជំទាវត្រាំឯកតាសុខរងជ័យដើម្បីមកទទួលនៅវ៉ែនតាជានិមិត្តរូបដើម្បីយកទៅចែកជូនបន្តជូនទៅដល់តាជីយាជីនៅក្នុងឱកាសនេះចាសសូមគោរពជ័យលោកជំទាវប្រធានសាខាចា
ាសូមអំពិធីអបអរសាទរចាសូមអរគុណជាបន្តសូមអញ្ជើញតំណាងយាយជីតាជីចាំមកទទួលនៅគ្រឿងឧបភោគបរិភោគចា៎នេះខ្ញុំសូមជម្រាបជូនថាចំពោះលោកជ័យជីតាជីនឹងទទួលបានអង្គចំនួន10បាវមានមួយកែកទឹកត្រី2យួរទឹកស៊ីអ៊ីវ2យួរត្រីខ2យួរនិងកន្ត្រកវត្ថុអនុស្សាវរីយ៍ចំនួន2កន្ត្រកជាបន្តសូមជើញតំណាងកម្មករកម្មការនីដែលបានបម្រើការនៅមជ្ឈមណ្ឌលសូមជើញតំណាងចាស់ចំពោះអំណោយជូនទៅដល់បងប្អូនកម្មករកម្មការនីដែលបម្រើការនៅមជ្ឈមណ្ឌលនៅក្នុងឱកាសនេះទទួលបានអង្គចំនួន10បាវមានមួយកែកទឹកត្រី2យួរទឹកស៊ីអ៊ីវ2យួរត្រីខចំនួន2យួរនិងកន្ត្រកវត្ថុអនុស្សាវរីយ៍ចំនួន2យួរចា៎ជាបន្តទៀតសូមអញ្ជើញតំណាងបងប្អូនកម្មករកម្មការនីតដែរចាសសូមអញ្ជើញមកទទួលនៅមុំជ្រុងឆ្នាំពីលោកជំទាវគណៈអធិបតីសូមគោរពអញ្ជើញចា៎ដូច្នេះសូមគោរពអញ្ជើញចា៎លោកជំទាវឯកឧត្តមលោកយាយលោក